ចាបងប្អូនឥឡូវនាងខ្ញុំបានឃើញផ្លែតលឹងតឹងណាអ៊ំពូមីងចាអ្នកខ្លះហៅតលឹងតឹងតែនាងខ្ញុំហៅតលឹងខឹងឥឡូវគឺផ្លែច្រើនដើមតលឹងតឹងហ្នឹងគឺនៅខាងនៅផ្ទះម៉ាក់ក្មេកអញ្ចឹងហើយនាងខ្ញុំក៏មកបេះយកផ្លែតលឹងខឹងហ្នឹងទៅធ្វើដំណាប់ម្ដងចាធ្លាប់តែឃើញដំណាប់ស្វាយហើយនឹងដំណាប់ល្ហុងតែឥឡូវនេះនាងខ្ញុំព្រោះផ្លែច្រើនណាអ៊ំពូមីអញ្ចឹងហើយនាងខ្ញុំបេះផ្លែតលឹងតឹងហ្នឹងយកទៅធ្វើដំណាប់តលឹងតឹងចានាងខ្ញុំក៏សូមឲ្យអ៊ំពូមីពុកម៉ែបងប្អូនតាមដានរាល់សកម្មភាពរបស់នាងខ្ញុំដែលនាងខ្ញុំធ្វើផ្លែតលឹងតឹងហ្នឹងទៅជាដំណាប់ណាអ៊ំពូមីចាតើទៅជាយ៉ាងណាទៅរួចរាល់ទៅចឹងហើយនាងខ្ញុំក៏សូមឲ្យអ៊ំពូមីពុកម៉ែបងប្អូនតាមដានរាល់សកម្មភាពរបស់នាងខ្ញុំផ្លែច្រើនឡើងស្រោចដើមតែម្ដងអ៊ំពូមីងចាអ៊ំពូមីងនេះគឺជាផ្លែតលឹងតឹងឥឡូវនាងខ្ញុំធ្លាប់ទៅលើគេថាផ្លែតលឹងតឹងជូរតែឥឡូវនាងខ្ញុំចង់សាកមើលតើតលឹងតឹងហ្នឹងជូរឬមួយក៏ផ្អែមសនុកនាងខ្ញុំយកទៅធ្វើជាតំណាប់ទៅវាមានរសជាតិយ៉ាងម៉េចអញ្ចឹងឥឡូវនាងខ្ញុំនឹងសាកមួយគេថាជូរតែឥឡូវសាកមើលសិនឆ្ងាញ់របស់គេអត់ជូរទេផ្អែមហ្មងអញ្ចឹងហើយតឹងនេះនាងខ្ញុំអាចនឹងយកទៅធ្វើជាដំណាប់គឺអាចនឹងផ្អែមចាផ្អែមផ្អែមស្រស់ហ៎ចាបងប្អូនឥឡូវនេះផ្លែតលឹងតឹងរបស់នាងខ្ញុំគឺនាងខ្ញុំបានបេះរួចរាល់ហើយគឺបានមួយកន្ធុនចាឥឡូវនេះនាងខ្ញុំយកទៅសម្អាតទឹកអីអញ្ចឹងណាបងប្អូនចាចាឥឡូវផ្លែតលឹងតឹងរបស់នាងខ្ញុំក៏បានមកដល់ផ្ទះហើយនាងខ្ញុំក៏ត្រូវតែសម្អាតទឹកអញ្ចឹងណាអ៊ំពូមីងចាកាត់ក្បាលតលឹងតឹងហ្នឹងណាអ៊ំពូមីងចាយើងកាត់អាកន្លែងផ្កាវាហ្នឹងអាហ្នឹងគេហៅក្បាលវាហើយហ្នឹងក្បាលតលឹងតឹងហើយហ្នឹងអ៊ំពូមីងចាដើម្បីសម្អាតទឹកចាបងប្អូនឥឡូវផ្លែតលឹងតឹងរបស់នាងខ្ញុំក៏បានចិត្តក្បាលរួចរាល់អស់ហើយដែរឥឡូវនាងខ្ញុំមកសម្អាតទឹកម្ដង
ចាឥឡូវអ្នកខ្ញុំលាយទឹកកំបោរទៀតហើយណាអ៊ំពូមីងចាដើម្បីត្រាំតលឹងតឹងផ្លែតលឹងតឹងហ្នឹងចាគឺដោយតែរៀងរាល់ដងដែរទេអ៊ំពូមីងព្រោះអីតំណាប់ស្វាយតំណាប់ល្ហុងអីយើងធ្វើកើតហើយចុះតំណមតំណាប់ធ្វើជាតលឹងតឹងគឺដូចតែគ្នានឹងអ៊ំពូមីងឆ្លងឡើងអីណាធ្វើតឡងតហើយចេញចិត្តជូរមែនណាជូរតនណាតាមវាចេញចិត្តជូរមែនណាតាមវាហើយចេញចិត្តជូរមែនតាមវាបានច្រើនបានច្រើនតាមវាបានច្រើនត្រាំឲ្យចូលជាតិកបោទៅគឺរឹងសាច់យកនេះមែនទេគឺរឹងសាច់ទៅយើងសម្រាប់គោវាអត់បែកខ្ទេចទេតែធ្វើមិនបានវាឈប់ចូលទៅយើងមកងាស់ទៅវាចេញអាជាតិចូលកាត់នឹងចេញឡើងតាំងឡើងតាំងខាងទឹកធ្វើបាញ់ត្រាយកទៅធ្វើបាញ់ត្រាចាមិនសមមិនគឺធ្វើញ៉ាំចាឥឡូវនេះតលឹងខឹងផ្លែតលឹងខឹងរបស់នាងខ្ញុំបន្ទាប់ពីបានត្រាំទឹកកំបោររួចរាល់ណាអ៊ំពូមីងចាផ្លែតលឹងតឹងខុសពីស្វាយខុសពីផ្លែស្វាយខុសពីផ្លែល្ហុងអញ្ចឹងណាអ៊ំពូមីងចាយើងត្រាំទឹកកំបោរគឺអត់ប្រែពណ៌ទេស្វាយហើយនឹងល្ហុងប៉ុន្តែផ្លែតលឹងតឹងគឺយើងត្រាំទឹកកំបោរទៅគឺខុសពីផ្លែនានាអ៊ំពូមីងចាគឺប្រែពណ៌ពីពណ៌ខៀវស្រស់ទៅជាពណ៌លឿងអញ្ចឹងណាបងប្អូនចាឥឡូវនេះនាងខ្ញុំលាងសម្អាតលើកពីទឹកកំបោរមកដាក់លាងជាមួយនឹងទឹកសអ៊ំពូមីងចាគឺយើងសម្អាតទឹកចាឥឡូវនេះនាងខ្ញុំសម្អាតទឹកដើម្បីឲ្យចេញជាតិកំបោរអញ្ចឹងណាអ៊ំពូមីងហើយនាងខ្ញុំក៏សូមឲ្យអ៊ំពូមីងពុកម៉ែបងប្អូនតាមដានរាល់សកម្មភាពដែលនាងខ្ញុំកោត្រណាប់ត្រលឹងតឹងចាព្រោះអីយើងពេលដែលយើងត្រាំទឹកទៅគឺវាប្រែពណ៌តើដល់ទៅពេលនាងខ្ញុំកោទៅជាត្រណាប់តើបដូរទៅជាពណ៌អីទៀតអ៊ំពូមីងចាអញ្ចឹងហើយនាងខ្ញុំសូមឲ្យអ៊ំពូមីងតាមដានរាល់សកម្មភាពរបស់នាងខ្ញុំចាចាអ៊ំពូមីងផ្លែតលឹងតឹងរបស់នាងខ្ញុំដែលស្រង់ចេញពីត្រាំទឹកកំបោរណាអ៊ំពូមីងឥឡូវនេះគឺនាងខ្ញុំបានលាងគឺចំនួនចម្រោះទឹកហ្នឹងគឺ3ទឹកហើយអ៊ំពូមីងចាគឺនាងខ្ញុំលាងតតែទឹកឡើងថ្លាអញ្ចឹងណាតតែទឹកឡើងថ្លាអ៊ំពូមីងចាបាននាងខ្ញុំស្រង់ពីទឹកថ្លាហ្នឹងដាក់ចូលទៅក្នុងកញ្ច្រែងដើម្បីឲ្យស្រស់ទឹកចាចាបងប្អូនឥឡូវនេះអ្នកខ្ញុំបង្កាត់ភ្លើងដើម្បីកូរត្រណាប់តលឹងតឹងហើយចាហើយអ្នកខ្ញុំក៏សូមឲ្យអ៊ំពូមីងតាមដានរាល់សកម្មភាពរបស់អ្នកខ្ញុំតើអ្នកខ្ញុំទៅកូរទៅធ្វើជាដំណាប់ទៅតើទៅជាយ៉ាងណាចាអរគុណច្រើនអ៊ំពូមីងចាឥឡូវនេះនាងខ្ញុំចាប់ផ្ដើមរំងាស់ហើយបងអីថាជីក្រោយគេហ្នឹងចាឥឡូវនេះត្រណាប់ផ្លែតលឹងតឹងរបស់នាងខ្ញុំអ៊ំពូមីង
អ្នកខ្ញុំកូរទៅឥឡូវនេះអ្នកខ្ញុំរំងាស់ចិត្តរីងទឹកហើយចាចិត្តរីងទឹកហើយតំណាប់ផ្លែតលឹងទឹងនេះគឺដល់ពេលយើងកូរទៅចិត្តរីងទឹកចិត្តអីអញ្ចឹងទៅគឺប្រែពណ៌បងប្អូនចាប្រែពណ៌មុនដំបូងពីខៀវមករៀងលឿងឥឡូវចេញពីលឿងគឺមករៀងកម្ៅណាអ៊ំពូមីងចាក្រហមតែក្រហមកម្ៅចាឥឡូវនេះត្រណាប់ផ្លែតលឹងទឹងរបស់នាងខ្ញុំគឺចិត្តរួចរាល់ហើយដូចថាបើសិនជាអ៊ំពូមីងធ្វើដូចជានាងខ្ញុំពេលដែលដាក់រងាស់គឺអត់កូរទេណាអ៊ំពូមីងចាគឺដាក់ចោលនៅលើភ្លើងអញ្ចឹងហ្មងកាលណាយើងកូរគឺបែកខ្ទេចអស់ហើយចាគឺយើងរងាស់នៅលើភ្លើងហ្នឹងគឺរងាស់ជាមួយនឹងស្ករហ្នឹងគឺរងាស់យកតែម្ដងអត់កូរអត់អីទេកូរដែរបងប្អូនយើងថ្នមគឺថ្នមបំផុតចាអត់ដូចស្វាយហើយនឹងល្ហុងទេចាតែយើងកូរខ្លាំងដូចស្វាយល្ហុងគឺបែកខ្ទេចហ្មងអញ្ចឹងហើយយើងរងាស់ឲ្យវាទ្រមឲ្យវាស្វិតទៅតាមសម្រួលចាឥឡូវនេះគឺស្វិតផ្លែនៅតូចទេចាប៉ុន្តែអត់ទាន់បានដល់គោលដៅទេនៅអ៊ំពូមីងចាកំពុងតែរីងទឹកបណ្ដើហើយចាបងប្អូនតំណាប់តលឹងខឹងរបស់នាងខ្ញុំណាអ៊ំពូមីងចាគឺរួចរាល់ហើយគឺស្ងួតទៅជាគោទៅជាស្ករតាំងម៉ែហើយអ៊ំពូមីងចានេះចាត្រណាប់តលឹងខឹងអ៊ំពូមីងគឺរួចរាល់អស់ហើយគឺសម្បល់គឺឡើងក្រហមកម្ៅអញ្ចឹងអ៊ំពូមីងចាព្រោះអីតលឹងខឹងវាជាតិទឹកច្រើនអញ្ចឹងជាតិស្ករក្រហមហ្នឹងអ៊ំពូមីងអញ្ចឹងហើយអ្នកខ្ញុំនឹងយកទៅ50ថ្ងៃដើម្បីសម្ងួតឲ្យស្ងួតដូចយើងកូរតំណាប់ស្វាយទុំដែរអ៊ំពូមីងចាកូរតំណាប់តលឹងខឹងហ្នឹងដូចតំណាប់ស្វាយទុំចាតំណាប់ស្វាយទុំគេកូរហើយគឺយកទៅហាលឲ្យស្ងួតចាតំណាប់តលឹងខឹងក៏ដូចគ្នាអ៊ំពូមីងគឺយើងដាក់ឡើងលើលឹកចេកទៅក្រែលឹកចេកមកហើយដាក់ហាលរាយជាបន្ទះស្ដើងចាឥឡូវតំណាប់អីគេតលឹងខឹងរបស់អ្នកខ្ញុំណាអ៊ំពូមីងមួយឆ្នាំងធំតែស្វិតទ្រមទៅគឺនៅបន្តិចមួយអ៊ំពូមីងហើយតែឥឡូវអ្នកខ្ញុំស្រង់ពីក្នុងឆ្នាំងដើម្បីដាក់50ថ្ងៃនិយាយទៅគឺតំណាប់តលឹងខឹងគឺដូចតែស្វាយទុំដូចតំណាប់ស្វាយទុំអញ្ចឹងអ៊ំពូមីងចាដើម្បីយកទៅ50ថ្ងៃពណ៌ឡើងកម្ៅអ៊ំពូមីងហើយដល់តែពេលយើងកូរហើយទៅស្កររីងទៅអ៊ំពូមីងហើយឡើងស្អិតតាំងម៉ែល្អណាស់ឡើងស្អិតហ្មងអញ្ចឹងហើយអ្នកខ្ញុំយកទៅ50ថ្ងៃឲ្យស្ងួតដំណាប់ផ្លែតលឹងទឹងគឺបែបហ្នឹងអ៊ំពូមីងដល់តែពេលឆ្អិនទៅ50ថ្ងៃចាបងប្អូននេះគឺជាដំណាប់តលឹងខឹងណាបងប្អូនបន្ទាប់ពីហាលកូរហើយដាច់ទឹកនាងខ្ញុំយកទៅ50ថ្ងៃចាបន្ទាប់ពី50ថ្ងៃណាបងប្អូនចាគឺបែបហ្នឹងគឺជាដំណាប់តលឹងខឹងអ៊ំពូមីងចានេះចាគឺបែបហ្នឹងគឺក្រហមបែបហ្នឹងណាអ៊ំពូមីងចានេះគឺស្ងួតហើយយើងអាចយកទៅដាក់ក្នុងកឡបានចានេះគឺជាតំណាប់តលឹងខឹងគឺអ្នកខ្ញុំហាស្ងួតចាហើយហាស្ងួតអស់ហើយអ៊ំពូមីងគឺអាចយកញាត់កឡបានហើយអញ្ចឹងអ្នកខ្ញុំនឹងញ៉ាំឲ្យអ៊ំពូមីងមើលចាតើតំណាប់តលឹងខឹងហ្នឹងអ្នកខ្ញុំកូរហើយទៅជាតំណាប់អញ្ចឹងតើវានៅជូរទៀតឬមួយក៏មិនអញ្ចឹងណាអ៊ំពូមីងចា
ពេលស្ងួតទៅយើងកូរហើយគឺស្ងួតទៅវារឹងមានជាតិស្វិតអ៊ំពូមីងចាឆ្ងាញ់ពួកអីយើងប្រើស្ករអញ្ចឹងហើយគឺអត់មានជាតិជូរទេគឺកាត់អស់លេងហើយជាតិជូរបងប្អូនពួកអីតម្រាំតែបានទៅជាតំណាប់វាច្រើនដំណាក់កាលដែរអ៊ំពូមីងចាគឺយើងមកយកមកត្រាំទឹកកបោលើកពីទឹកកបោលាងទឹកស្អាតលើកពីទឹកស្អាតបានយើងកូរទៅជាតំណាប់រងាស់ទៅជាតំណាប់អញ្ចឹងណាអ៊ំពូមីងចាគឺយើងដាក់ស្ករដាក់អីអញ្ចឹងហើយពេលដែលកូរទៅជាតំណាប់ហ្នឹងគឺយើងអត់យកវែកយកអីជ្រោយទេកាលណាយើងជ្រោយបែកអញ្ចឹងយើងរងាស់ចោលអ៊ំពូមីងដាក់ភ្លើងរឹមចោលរហូតតដាច់ទឹកអស់រលីងចាបានคล้ายទៅជាតំណាប់ហ្នឹងហើយដោយអ៊ំពូមីងឃើញនៅក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងតលឹងខឹងហ្នឹងច្រើនណាអ៊ំពូមីងឡើងមួយឆ្នាំងតែដល់ពេលស្ងួតទៅបានបន្តិចមួយហ្នឹងឆ្ងាញ់ស្វិតផ្អែមដូចតែតំណាប់ស្វាយសម្រាប់ល្ហុងដែលនាងខ្ញុំកូរកន្លងមកដែរចាគឺឆ្ងាញ់ដូចគ្នាអ៊ំពូមីងចាឥឡូវកូនប្រុសរបស់ស្វាមីរបស់នាងខ្ញុំគាត់ញ៉ាំដែរឆ្ងាញ់អត់ឆ្ងាញ់ផ្អែមអត់ផ្អែមអ៊ំពូមីងពួកអីនាងខ្ញុំកូរដាក់ស្ករកាត់ជាតិជូរអស់រលីងហើយអ៊ំពូមីងចារងាស់ជាតិជូរហ្នឹងវាហីងអស់ទៅណាអ៊ំពូមីងសល់តែស្ករចាឥឡូវនេះនាងខ្ញុំយកតំណាប់តលឹងខឹងហ្នឹងគឺញាត់ចូលទៅក្នុងគីឡូអ៊ំពូមីងចាហើយបើអ៊ំពូមីងមានទូទឹកកកយើងដាក់ចូលទៅក្នុងគីឡូហើយអ៊ំពូមីងយកដាក់ក្នុងទូទឹកកកណាអ៊ំពូមីងគឺឆ្ងាញ់តែម្ដងអ៊ំពូមីងចាព្រោះអីយើងធ្វើដោយខ្លួនឯងអញ្ចឹងយើងអត់មានប្រើសារធាតុអីទេដល់ពេលអញ្ចឹងបើយើងទុកអត់មានទូទឹកកកវាអាចនឹងឆាប់ដុះផ្សិតអញ្ចឹងណាអ៊ំពូមីងព្រោះអីយើងធ្វើធម្មជាតិអញ្ចឹងហើយបើយើងមានទូទឹកកកធ្វើហើយអញ្ចឹងយើងយកទៅញាត់ក្នុងទូទឹកកកគឺវាបានយូរថ្ងៃអញ្ចឹងណាអ៊ំពូមីងចាឥឡូវហ្នឹងតំណាប់តលឹងខឹងរបស់នាងខ្ញុំគឺវាស្ងួតហើយរួចរាល់អស់ហើយគឺទៅជាតាំងម៉ែឡើងស្អិតហ្មងអ៊ំពូមីងសាច់តលឹងខឹងឡើងស្វិតអញ្ចឹងណាអញ្ចឹងហើយនាងខ្ញុំញាត់គីឡូទុកមួយដុំពេលដែលញ៉ាំគឺបើកយកម្ដងបន្តិចមកចានេះគឺជាដំណាប់ស្វាយដែលនាងខ្ញុំធ្វើហើយវាស្ងួតរួចរាល់អស់នាងខ្ញុំបានដាក់ក្នុងកឡណាអ៊ំពូមីងចានេះគឺជាដំណាប់ស្វាយហើយមួយនេះគឺជាដំណាប់ល្ហុងបងប្អូនចាដែលនាងខ្ញុំកូរថ្ងៃមុនហ្នឹងគឺបានស្ងួតបានអីរួចរាល់អញ្ចឹងក៏នាងខ្ញុំបានដាក់ចូលកឡចូលអីអញ្ចឹងអ៊ំពូមីងចាគឺដំណាប់ផ្លែល្ហុងហើយចុងក្រោយគេនេះគឺដំណាប់ផ្លែតលឹងតឹងចាអ៊ំពូមីងដែលនាងខ្ញុំញាត់គីឡូហ្នឹងព្រោះអីច្រើនណាស់ផ្លែតលឹងតឹងដល់ពេលវាស្ងួតទៅរួចរាល់ទៅបានមួយកូនកែវតូចមួយអ៊ំពូមីងចាឥឡូវអានេះតំណាប់ស្វាយអ៊ំពូមីងចាគឺរសជាតិវាខុសគ្នាណាអ៊ំពូមីងតំណាប់ស្វាយផ្អែមស្វិតមួយបែបតំណាប់ល្ហុងផ្អែមស្រួយហើយសាច់ស្វិតផ្សេងទៀតអ៊ំពូមីងតំណាប់ស្វាយផ្អែមហើយស្វិតតំណាប់ល្ហុងផ្អែមដូចគ្នាប៉ុន្តែគ្រាន់ថាសាច់ល្ហុងវាស្រួយជាងអញ្ចឹងអ៊ំពូមីងហើយរៀងផុយជាងចាហើយនេះគឺជាតំណាប់តលឹងតឹងចាណាប់តលឹងតឹងស្វិតទៅគឺនៅតូចទេអ៊ំពូមីងប៉ុន្តែស្វិតដូចគ្នាអ៊ំពូមីងហើយផ្អែមព្រោះអីដូចថាយើងត្រាំទឹកត្រាំអីទៅវាចម្រាញ់ចេញជាតិជូរអស់ហើយអ៊ំពូមីងចានាងខ្ញុំក៏សូមអរគុណច្រើនទៅដល់អ៊ំពូមីងពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលតែងតែតាមដាន Channel YouTube របស់នាងខ្ញុំជាកម្រងវីដេអូរបស់នាងខ្ញុំជាកន្លងមករហូតអ៊ំពូមីងចា
តាំងពីកន្លែងធ្វើការតាំងពីនាងខ្ញុំដើរកំសាន្តនាងខ្ញុំធ្វើមុខម្ហូបឥឡូវនេះរហូតដល់នាងខ្ញុំធ្វើបើជាបង្អែមជាដំណាប់គោជាដំណាប់អីអញ្ចឹងអ៊ំពូមីងចានាងខ្ញុំក៏សូមអរគុណច្រើនទៅដល់អ៊ំពូមីងពុកម៉ែបងប្អូន ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរចានាងខ្ញុំអរគុណច្រើនណាស់ដែលអ៊ំពូមីងពុកម៉ែបងប្អូនបានតាមដាន Channel YouTube របស់នាងខ្ញុំកម្រងវីដេអូរបស់នាងខ្ញុំកន្លងមកចាអរគុណច្រើនអ៊ំពូមីងបាយបាយ